ចាស៎សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញជូនពីរបៀបធ្វើបាយមွန်ចម្ពោះគ្រឿងផ្សំបាយមွန်មានដូចជាចាសខ្ញុំមានមွန်ចំនួន1ហើយមွန်នេះខ្ញុំលាងសម្អាតរួចរាល់ហើយចាសបន្ទាប់មកខ្ញុំមានខ្ញៀវចំនួន1ដុំខ្ទឹម1ដុំហើយនិងប្រេងឆាចំនួន4សម្រាប់ព្រះបាយចាសនេះគឺជាគ្រឿងផ្សំសម្រាប់ដាក់ចូលទៅក្នុងបាយមွန်យើង ចា៎ហើយខ្ញុំមានអំបិលចំនួនគឡាស្របព្រាបាយហើយសកសចំនួន1ស្របព្រាបាយហើយនឹងមសៅសុបមន់ចំនួនគឡាស្របព្រាចា៎ហើយខ្ញុំមានទឹកត្រីនេះក៏ចំនួន1ស្របព្រាដែរចា៎ហើយចម្ពោះអង្ករនេះខ្ញុំប្រើចំនួន3កំប៉ុងឆ្នាំបាយខ្សែភ្លើងចា៎ឥឡូវនេះខ្ញុំចាប់ផ្ដើមដាំទឹកដើម្បីដាក់ស្ងោមន់សិន ចាំបន្តពីទឹកពុះហើយអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់អំបិលចូលចំនួនក لاص ស្រាព្រីកាហ្វេចាដើម្បីឲ្យយើងទេស្ងោមន់ទៅឲ្យមន់មានជាតិណាចាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់មន់ចូលស្ងោហើយការស្ងោនេះខ្ញុំប្រាប់រយៈពេល30នាទីចាចំពោះការស្ងោមន់អ្នកទាំងអស់គ្នាពេលដែលយើងស្ងោបាន15នាទីហើយអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចត្រឡប់មន់មកម្ខាងទៀតណា ដើម្បីឲ្យមွန်းហ្នឹងវាបានឆ្អិនសពល្អចាចាចំពោះការស្ងោមွန်းហ្នឹងបើមិនជិអ្នកទាំងអស់គ្នាចង់ដឹងថាសាច់មွန်းយើងឆ្អិនហើយឬនៅអញ្ចឹងអ្នកទាំងអស់គ្នាអាចយកចង្កឹះមួយហើយចុចនៅលើសាច់មွန်းហ្នឹងបើមិនជាសាច់មွန်းហ្នឹងមានឈាមចេញមកមាននៅតែសាច់មွန်းហ្នឹងអត់ទាន់ឆ្អិនទេហើយបើមិនជិចុចទៅអត់មានឈាមចេញមកទេមានតែសាច់មွန်းហ្នឹងឆ្អិនល្អហើយ ជាហើយម្យ៉ាងវិញទៀតអ្នកទាំងអស់គ្នាពេលដែលយើងបិទភ្លើងចោលកុំទាន់លើកសាច់មន់នឹងចេញពីក្នុងឆ្នាំងណាយើងដាក់ត្រាំក្នុងទឹកនឹងរយៈពេល15នាទីសិនទៅដើម្បីឲ្យឆ្អឹងមន់នឹងកុំឲ្យពេលដែលយើងកាប់ញ៉ាំគឺនៅមានឈាមជាប់ឆ្អឹងមន់ណាបើមិនជាយើងលើកព្រ្លៀមៗហើយយកមកញ៉ាំព្រ្លៀមៗសាច់មន់នឹងពេលដែលយើងកាប់ទៅនៅមានឈាមមួយចំនួនជាប់នៅលើឆ្អឹងមន់ដូច្នេះពេលដែលយើងញ៉ាំធ្វើឲ្យយើងរៀងញោញញើតក្នុងក្នុងការញ៉ាំណា ចាឥឡូវនេះខ្ញុំមកដាក់សាច់មន់ត្រាំនៅក្នុងទឹកនឹងចោលរយៈពេល15នាទីសិនហើយបន្តិចទៀតខ្ញុំនឹងស្រង់មន់នឹងចិញ្ចែងហើយនឹងខ្ញុំយកទឹកនឹងមកដាំបាយមន់ចាចាឥឡូវនេះខ្ញុំចាប់ផ្ដើមមករៀបចំគ្រឿងផ្សំយើងដើម្បីលីងអង្គយកមកដាំបាយមន់ចានេះគឺជាខ្ញ័យដែលខ្ញុំបានចិញ្ចាមរួយហើយនឹងផ្ទឹមសតដែលខ្ញុំបានចិញ្ចាមរួយចាហើយខ្ញុំនឹងយកអង្គនេះទៅលាងសម្អាតនឹងទឹកឲ្យស្អាតសិនបានខ្ញុំយកមកលីងជាមួយនឹងគ្រឿងផ្សំដែលខ្ញុំមាន ចាហើយនេះគឺជាអង្គរដែលខ្ញុំបានលៀងសម្បត្តិរួចហើយចាឥឡូវនេះខ្ញុំចាប់ផ្ដើមមកលៀងអង្គរជូនអ្នកទាំងអស់គ្នាមើលណាចាជារំបងនេះយើងដាក់ផ្ះខ្ទះហើយរៀងក្តៅតិចតិចទៅហើយយើងចាក់ប្រេងឆាចូលចំពោះប្រេងឆាអ្នកទាំងអស់គ្នាអាចប្រើតិចឬច្រើនអាស្រ័យលើអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំមិនអត់សូវប្រើប្រេងឆាច្រើនដោយសារតែខ្ញុំមិនចង់ឲ្យបាយខ្ញុំមានប្រេងខ្លាំងដូច្នេះហើយខ្ញុំកាត់បន្ថយប្រេងឆា ចាំបន្ទាប់ពីខ្ទះយើងក្តៅតិចតិចហើយអញ្ចឹងខ្ញុំចាប់បដើមដាក់គ្រឿងផ្សំទាំងពីរចូលគឺខ្ញីហើយនិងខ្ទឹមសយើងដាក់លីងចូលជាមួយគ្នាតែម្ដងចាបន្ទាប់ពីយើងដាក់ខ្ញីហើយនិងខ្ទឹមសចូលហើយអញ្ចឹងយើងចាប់បដើមលីងគ្រឿងទាំងពីរមុខហ្នឹងឲ្យរៀងឡើងក </strong> ហមបន្តិចសិនណា ជាចម្ពោះកាដាំបាយមွန်បើមិនជាអ្នកទាំងអស់គ្នាចង់ឲ្យបាយមွန်យើងឡើងពួរស្អាតល្អអ្នកទាំងអស់គ្នាពេលទៅដាំបាយឲ្យបន្ថែមរសាយរមៀតបន្តិចបានពេលដែលបាយយើងឆ្អិនបាយយើងឡើងពួរលឿងស្អាតល្អតែម្ដងចម្ពោះខ្ញុំខ្ញុំអាចប្រើរសាយរមៀតទេគឺខ្ញុំដាំជាលក្ខណៈធម្មតាចា៎ ចាចម្ពោះមុនដូចគ្នាដែរបើសិនជាអ្នកទាំងអស់គ្នាចង់បានមុនពណ៌លឿងស្អាតល្អអ្នកទាំងអស់គ្នាពេលទៅស្ងោមុនអាចលួចបន្ថែមម្សៅរមៀតបន្តិចចូលទៅក្នុងទឹកដែលយើងស្ងោមុននឹងបន្តិចបានចាពេលដែលយើងស្ងោហើយមុនយើងនឹងឡើងពណ៌ស្អាតហើយអ្នកទាំងអស់គ្នាអាចយកទឹកហ្នឹងយកមកដាំបាយយើងហើយបាយនឹងនឹងឡើងពណ៌លឿងដូចគ្នាចាឥឡូវនេះខ្ញុំឲ្យនឹងខ្ទឹមសចាប់ផ្ដើមឡើងឆ្ងុយហើយឡើងពណ៌ក្ហមស្អាតហើយចាឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមដាក់អង្ករចូល ចាស់ចំពោះការដាក់អង្គរចូលអ្នកទាំងអស់គ្នាពេលដែលយើងលាងអង្គរយើងត្រូវធ្វើម៉េចឲ្យអង្គរយើងឲ្យស្ងួតបន្តិចសិនណាកុំឲ្យអង្គរយើងនៅមានជាប់ទឹកច្រើនពេលដែលយើងដាក់ចូលលេងធ្វើឲ្យអង្គរយើងវាឆាប់រីចចា៎ហើយពេលដែលដាំបាយមွန်ទៅបាយមွန်យើងគាត់ឡើងសាលូនល្អទេចា៎បន្ទាប់មកយើងចាប់ផ្ដើមដាក់គ្រឿងផ្សំដែលយើងមានទៅចា៎គឺអំបិលសកសឲ្យម្សៅសុបមွန်ឲ្យនឹងទឹកត្រីចា៎ ចាបន្ទាប់មកយើងចាប់ផ្ដើមលីអង្កយើងជាមួយគ្រឿងផ្សំយើងឲ្យចបល់ចូលគ្នាឲ្យសពល្អហើយរហូតដល់អង្កហើយនឹងគ្រឿងផ្សំយើងឡើងឈ្ងុយហើយស្ងួតល្អចាំយើងបិទភ្លើងចោលរួចចាំយើងយកទៅដាំបាយចាចាឥឡូវនេះអង្កដែលខ្ញុំលីនឹងរួចរាល់ហើយអ្នកទាំងអស់គ្នាហើយឥឡូវនេះខ្ញុំចាប់ផ្ដើមបិទភ្លើងចោល ហើយខ្ញុំនឹងចាប់ដើមយកអង្គតាយើងលីនេះទៅដាក់ដើមបាយចាឥឡូវនេះយើងចាប់ដើមមកស្រង់មន់យើងទៅបានទុកចោលរយៈពេល15នាទីអ្នកទាំងអស់គ្នាចាឥឡូវនេះខ្ញុំចាប់ដើមស្រង់មន់ចេញដាក់ក្នុងចានហើយខ្ញុំយកទឹកមន់ដែលយើងនៅសល់ហ្នឹងគឺយកមកដាក់បាយមន់ចាដើម្បីឲ្យបាយយើងមានជាតិកាន់តែឆ្ងាញ់ណា ចា៎ហើយនេះគឺជាមន់របស់យើងបានស្រង់បាញ់មិញណាអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំចាប់ផ្ដើមຕົកមន់នេះមួយឡាយសិនហើយខ្ញុំចាប់ផ្ដើមដាំបាយមន់ជូនអ្នកទាំងអស់គ្នាមើលចា៎ចា៎ឥឡូវនេះខ្ញុំចាប់ផ្ដើមយកអង្គរដែលខ្ញុំបានលីញបាញ់មិញហ្នឹងណាចា៎យកមកចាក់ចូលនៅក្នុងឆ្នាំងបាយឆៃភ្លើងដើម្បីដាំបង្ហាញជូនអ្នកទាំងអស់គ្នាមើល ជាចំពោះការដាំបាយនេះបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យបាយយើងឡើងស្រួយល្អអ្នកទាំងអស់គ្នាអាចដាំនៅលើឆ្នាំងឲ្យភុំនៅលើចង្ក្រានយើងបានប៉ុន្តែខ្ញុំមកអត់បានប្រើឆ្នាំងដាំបាយឲ្យភុំនៅលើចង្ក្រានទេគឺខ្ញុំដាំនៅលើឆ្នាំងខ្សែភ្លើងចាព្រោះថាងាយស្រួលក្នុងការញ៉ាំជាពិសេសគឺបើសិនជាយើងអត់ទាន់ញ៉ាំគឺយើងអាចដុតខ្សែភ្លើងយើងឲ្យវានៅក டை រហូតអញ្ចឹងណា ហ uh, ើយចំព uh, uh, ោ tên, ះអង្គរនេះគឺខ uh, ្ញុំប្រើចំនួន3កំប៉ុងដូច្នេះហើយខ្ញុំមកប្រើទឹកចំនួន3លេខដូចគ្នាចា៎ព្រោះថាការដាំស ਾਇ ផ្លឹងគឺងាយស្រួលមែនតேនបើមិនដូច្នេះយើងប្រើអង្គរ3កំប៉ុងគឺយើងដាក់ទឹក3លេខចា៎ដូច្នេះហើយខ្ញុំដាក់ទឹកចំនួន3លេខស្មើចា៎ក្នុងការដាំបាយនឹងណាហើយឥឡូវនេះខ្ញុំចាប់ដើមយកទឹកដែលយើងស្ងោរមួយនឹងយកមកចាក់ចូលនៅក្នុងអង្គរចា៎ដើម្បីដាក់ដាំបាយ ហើយចំពោះការដំបាយហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យបីស្រួយល្អអ្នកទាំងអស់គ្នាបន្តថយទឹកបន្តិចក៏បានដែរបន្តែខ្ញុំអត់ស្ូវចង់បានស្រួយខ្លាំងពេកទេចាគឺខ្ញុំចង់បានមួយលំដូច្នេះហើយខ្ញុំដាក់អង្គ3កំពង់គឺទឹក3លេខបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យវារៀងរងស្រួយបន្តិចអ្នកទាំងអស់គ្នាអាចដាក់ក្រោមលេខ3បន្តិចបានណាបន្តែខ្ញុំគឺដាក់ស្មើលេខ3តែម្ដង ចាំបែរដែលយើងចាក់ទឹកមន់ចូលហ ாய் យើងអ្នកទាំងអស់គ្នាកុំភ្លេចយកវេចជ្រុំជ្រុំនៅលើអង្កតដើម្បីកុំឲ្យអង្កតវាឡើងដុំដុំណាចាឥឡូវនេះខ្ញុំចាប់ដាក់ដាំឲ្យចាំពេលឆ្អិនខ្ញុំបង្ហាញជូនអ្នកទាំងអស់គ្នាមើលហើយនេះគឺជាទឹកត្រីសម្រាប់ញ៉ាំជាមួយបាយមន់ហើយរបៀបធ្វើទឹកត្រីសម្រាប់ញ៉ាំបាយមន់នេះខ្ញុំបានបង្ហោះវីដេអូនៅខាងលើរොចរាល់ហើយចាបើមិនដូច្នេះអ្នកទាំងអស់គ្នាចង់ចេះធ្វើអ្នកទាំងអស់គ្នាអាចចូលមើលវីដេអូរបស់យើងខ្ញុំដែលបានបង្ហោះនៅខាងលើនឹងបានណា ចា៎ហើយនេះគឺជាជ្រក់ពេញបោះដែលខ្ញុំធ្វើញ៉ាំជាមួយបាយមួនហើយវិធីធ្វើខ្ញុំបានបង្ហោះវីដេអូនៅខាងលើរួចរាល់ហើយនេះទាំងអស់គ្នាបើមិនចង់ចេះធ្វើអាចចូលមើលវីដេអូរបស់ខ្ញុំបង្ហោះរួចបានណាចា៎ឥឡូវនេះបាយមួនខ្ញុំក៏ចាប់ផ្ដើមឆ្អិនដែរនេះទាំងអស់គ្នាចា៎គឺពេលដែលយើងបើកមកគឺក្លិនខ្ញីហើយនិងខ្ទឹមគឺឈ្ងុយតែម្ដងហើយចំពោះសាច់បាយគឺមកល្មមញ៉ាំមិនរឹងពេកមិនតន់ពេកចា៎ អាយបន្តិចទៀតខ្ញុំនឹងរៀបដាក់ចានជូនអ្នកទាំងអស់គ្នាមើចាចាហើយចំពោះបាយនេះមានពណ៌អត់សូវស្អាតដោយសារតែយើងគាត់បានបន្ថែមរមៀតចាបើមិនជិះអ្នកទាំងអស់គ្នាចង់បានបាយពណ៌ស្អាតគឺដោយខ្ញុំនិយាយអញ្ចឹង complexe បន្ថែមផ្សៅរមៀតពេលដែលយើងស្ងោរមន់ហើយយកទឹកមន់នឹងយកមកដាំបាយបាយយើងនឹងឡើងពណ៌ស្អាតតែម្ដងចា ច to... ាឡើយនេះបាយមន់ខ្ញុំរុចរាល់ហើយអ្នកទាំងអស់គ្នាហើយចំពោះទឹកត្រីចលក់បាយមន់ហើយនឹងជ្រក់ពេញបោកខ្ញុំបានបានបង្ហាញជូនអ្នកទាំងអស់គ្នាមើលនៅក្នុងវីដេអូនេះទេអ្នកទាំងអស់គ្នាអាចឆែកមើលវីដេអូនៅខាងលើបានចាប្រុសខ្ញុំបានមកហោពីរបៀបធ្វើជូនអ្នកទាំងអស់គ្នាមើលរុចរាល់ហើយចាអរគុណច្រើនចំពោះការចូលមើលវីដេអូរបស់យើងខ្ញុំចាសូមជួយចេក like ហើយនឹង share អ្នកមួយផងបងប្អូនអរគុណច្រើនបាយបាយ